ជាបឋមយើងខ្ញុំទាំងពីរអ្នកសូមសម្ដែងអ្នកអភិវន្ទនកាយជូនចំពោះសម្ដេចនិងសូមគោរពដល់ប្រិយមិត្តទូរទស្សនិកជនទាំងអស់ដែលតន្ទឹងរង់ចាំតាមដានទេសនានៅក្នុងកម្មវិធីនៃការប្រគំតន្ត្រីស្រុកស្រែបាទយើងបានវិលមកជួបគ្នាវិញហើយការប្រគំតន្ត្រីស្រុកស្រែរបស់យើងយើងអាចនិយាយបានថានេះគឺជាការប្រគំតន្ត្រីស្រុកស្រែនេះចុងឆ្នាំតែអាចនិយាយថាប្រហែលជានឹងបានទៅជួបពុកម៉ែពុកមីងបងប្អូនក្នុងពេលឆាប់ៗនេះហើយពីព្រោះថារដូវប្រាំងហាក់បីដូចជាឃ្លាតឆ្ងាយពីយើងទៅហើយណាអូនណាចាស់ត្រូវហើយបងអើយចាប់ដើមធ្លាក់ខ្ចោះពីជើងហើយបាទអញ្ចឹងហើយរដូវវស្សាបានកន្លងផុតទៅភ្លៀងឈប់បងអល់មកអញ្ចឹងទៅធ្វើឲ្យយើងមានការងាយស្រួលសម្រាប់រៀបចំនៃកម្មវិធីតន្ត្រីសិក្សាតាមគ្រប់បណ្ដាខេត្តទៅជួបបងប្អូនពុកម៉ែរបស់យើងដែលផ្ទាល់សាសជាថ្មីម្ដងទៀតព្រោះថាយើងមានសក្តីនឹករលឹកខ្លាំងណាស់ចា៎យ៉ាងណាមិញគេថានេះគឺជាការឆ្លើយតបទៅនឹងលិខិតជាច្រើនដែលលិខិតនោះពុកម៉ែពុកមីងបងប្អូនរបស់យើងបានផ្ញើមកកម្មវិធីតន្ត្រីស្រុកស្រែម្នាក់ម្នាក់គេថាពីព្រោះបានធ្វើការសន្យាជាមួយគ្នាហើយប៉ុន្តែឥឡូវនេះវានៅទេតោះនេះបន្តិចទៅថងណាទៅថងថាបងប្អូនណាក៏ទៀមទីឲ្យតន្ត្រីស្រុកស្រែយើងទៅស្រុកគាត់មុនដែរតាមគ្នាមុនជួបមុនចាអញ្ចឹងយើងគិតមិនចេះយើងមានតែដាក់ក្នុងធុងមួយក្លោកខេតបាទអញ្ចឹងណាដើម្បីមានការយុទ្ធធម៌ព្រោះថាមិនដឹងធ្វើម៉េចទេតន្ត្រីស្រុកស្រែមានតាមមួយក្រុមបាទចាដល់អញ្ចឹងតើថាបងប្អូនអាស៊ីស្រ័យធ្វើការរងចាំម្នាក់ម្សាម្នាក់ម្សាយើងតែយើងនឹងព្យាយាមទៅជួបបងប្អូនឲ្យគ្រប់គ្រប់គ្រប់គ្នាតែម្ដងបាទចាយើងរដូវប្រាំងយើង6ខែដែរមិនអញ្ចឹង6ខែនេះប្រកាសណាស់ថាមិនតិចស្រុកទេនៅតាមបណ្ដាខេត្តនៃប្រទេសជាតិរបស់យើងនេះហើយយ៉ាងណាមិញក៏សូមជម្រាបផងដែរជាពិសេសបងបងដែលជាជីវករចាលោកដូបាទនៅរបស់របរនៅមហូបមហានៅទំនិញគ្រប់ប្រភេទដែលអបស្ទប់ជាមួយនឹងកម្មវិធីការប្រគំតន្ត្រីស្រុកស្រែនេះគេថាយើងចាប់ជិតចាប់បានចាប់ដៃរស់ស៊ីជាមួយគ្នាវិញទៀតហើយពីមុនយើងនិយាយពីរឿងថាត្រូវដាក់ផ្សារឈ្មោះអីណាចាឥឡូវចាំមើលទៀតចាំយើងគិតមើលណាចាបងចាជួនហើយចាំជួបបងប្អូនជាកិច្ចបាត់តពស្វាគមន៍នៅក្នុងកម្មវិធីការប្រគំតន្ត្រីសិក្សាយើងខ្ញុំទាំងអស់គ្នាបានសម្រិតសម្រាំងនៅបទចម្រៀងយ៉ាងពីរੂពីរੂដើម្បីផ្ដល់ជូនដល់ការទេសនារបស់លោកអ្នកសូមអញ្ជើញទេសនាដល់ក្រីសប្បាយរីករាយស្រាបៀរកម្ពុជាគឺជាស្រាបៀរលំដាប់ឋានៈអន្តរជាតិដែលផលិតឡើងពីគ្រឿងផ្សំដ៏ល្អបំផុតពីសហគមន៍អឺរ៉ុបព្រមទាំងបច្ចេកវិទ្យាទំនើបលំដាប់ឋានៈពិភពលោកមកពីប្រទេសអាល្លឺម៉ង់ស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិកម្មវិធីនេះនាំមកជូនលោកអ្នកដោយសេខាតនិយាយទទួលបានកាន់តែច្រើនជាមួយនឹងសេខាតនិយាយសេខាតក្រុមហ៊ុនទូរស័ព្ទចល័តលំដាប់ឋានៈលេខ1Oh, sorry.
ยสร้างมันต้องเต้นสร้างมันเต้นไม่ทำไมเอาไฟมันเอาเต้นมาบ้านนึกจิตสำหรับอนามัยมิสมอร์เชื้อผลิตภัณฑ์นอมโจปีประเทศกุรีผลัดปีกบ้าสดมวยร้อยเพริยขณะอากาศเติมหมดดาวทำไมมิสมอร์เมียนกามิทิพิเซคือเต็มมวยดอมแถมใบบันเตียI'm not afraid.
ផ្លែឈើសាន់តាណានាំចូលផ្ដាច់មុខពីប្រទេសថៃដោយក្រុមហ៊ុន Juco Beverage Cambodia សាន់តាណាទឹកផ្លែឈើលេខ1ពីប្រទេសថៃទូរស័ព្ទ089 49 44 47ទីយើងបានទទួលស្ដាប់នៅបទចម្រៀងអមាញ់មិញយើងឃើញថាមិត្តសិល្បករដែលចូលរួមសិតសិនតែមានទឹកដមសំនៀងពីរោះហើយសិតតែមានគេឈ្មោះចេះតែនៅបងឆោមឆវិនទៅហើយមកវិញដោយសារតែបាយវ័នបាទឥឡូវនេះវគ្គនេះគឺអ្នកបងឆោមឆវិនគាត់នឹងចូលខ្លួនបកស្រាយជាមួយនឹងសិល្បករសិប្បកម្មនេះរបស់យើងជាច្រើនទៀតប៉ុន្តែយ៉ាងណាមិញយើងខ្ញុំទាំងអស់គ្នាសង្ឃឹមថាតាមរយៈបទចម្រៀងជាចង្វាក់ក្បាច់ឡាំលាវសារវ័នកន្ទ្រឹមរំវងនេះអាចនឹងពុកម៉ែពុំមីងបងប្អូនយើងគេថាយកពេលនេះអាចមិនចាំបាច់ថាលួចទេបាទហាត់ប្រាណហ្មងបាទព្រោះមិនចង់គេថាលួចហាត់ប្រាណអីមកកញ្ចក់ទូទូអីខ្លាចកូនខ្លាចចៅអីឃើញអញ្ចឹងណាបើមិនមែនតែទៅមានអីខាងបច្ចឹមប្រទេសអីគេមានកម្មវិធីនាងគេហាត់តាមទូទូដែរប៉ុន្តែយើងចង្វាក់កន្ទ្រឹមសារវ័នឡាំលាវអីយើងហ្នឹងក៏យើងយកមហាត់ប្រានបានដូចតាគេនឹងបាទជួយតសៃតសងចកេះឆ្អឹងឆ្អែងសលាក់ដៃសលាក់ជើងនឹងបានល្អណាស់អញ្ចឹងសង្ឃឹមថារាត្រីអាត្មានេះពេលវេលានេះពុកម៉ែពុកមីងបងប្អូនទាំងអស់ក្រៅអំពីបានសប្បាយភ្នែកស
บายอารมณ์ให้อาชีพยกไว้ได้เจียจังหวะในบัตรจมรีเราบ่อยยังนี่นำไปทั่วลมหัดปราณทานเตียนบาทในบุญยิ่งกันจังได้จ้าจึงให้สมันตอการสดับนันเตสนานบัตรจมรีใบบัตรจิบันตาปีกรรมทีบ่อยยังด้วยตาเตยสระบีกัมพูชีคือจะสระบีลำดับฐานอันตรายได้ผลัดลางปีครึ่งซ้อมดอลออบพอดปีสะกมอรอบรวมเตียงปัจจัยกัมพูชีตมเนิบลำดับฐานปีพบโลกโมปีประเทศอาลามองสระบีกัมพูชีสระบีจีดมตนาพีบจีดกัมพูชีนี่น้อมมาจุนลุกเนี่ยดอยเซคาดนี่ใหญ่ตะตัวบานกันแต่เจริญชิมุ้ยหนึ่งเซคาดนี่ใหญ่เซคาดกรมหุ่นตัวสับจัดลำดับฐานเลขมุ้ยI'm not afraid.
ពិតជាលយសង្ហាបើយើងពាក់អាវយឺតកោកពីផលិតពីក្រណាត់គូតូង 100% ស្វិតទន់ត្រជាក់ស្រួលយើងជ្រើសរើសយកអាវកោកពីធ្វើឲ្យអារម្មណ៍ស្រស់ស្រាយសប្បាយចិត្តគ្រួសារមានសុភមង្គលអាវយឺតកោកពីបង្កើតភាពស្រស់ស្អាតសម្រាប់អ្នកធ្វើអីដោយអបណាញ័យឌឺអាងមានចង់និយាយឯងតែមើលប្រាប់ពូនខ្ញុំមិនដឹងគ្នាហ្មងអូនណាចាមកដើរនៅកេងកាងកេងកាងដូចជាប៉ាអញ្ចឹងអូយមកថាឲ្យប្រពន្ធណែឯងថ្ងៃហ្នឹងខ្ញុំចង់ពពោះឯងទៅណោះដើរទៅផ្ទះម៉ែអីដើរហ៎វាមើងងាយហ៎វាចង់ទិញគោយើងវាឲ្យថោកអាហ្នឹងហ៎ណែឯងខ្ញុំពពោះទៅលេងផ្ទះម៉ែខ្ញុំនឹកម៉ែចង់ទៅលេងម៉ែបែកម៉ែយូរហើយតាំងពីកាលហើយហ្នឹងតែបើលើសតែ5,000លក់ឲ្យវាហ្មងអាម៉ានំយើងហ្នឹងទេអាមិចនឹងប្តីឯងនិយាយបាយបិណ្ឌទៅបាយបាតវិញដៅតាហើយវាថាខ្ញុំហ្នឹងកាច់ជើងឯងខ្វេអស់ហើយណែហើយឯងចងគោហើយនៅឃ្លានឃ្លានបាយឃ្លានបាយងាប់ឲ្យដឹងនិយាយថាមិចទេបានប្តីមកហើយតែម៉ែឲ្យរៀបចំឪពុកដាក់ឲ្យទេកុំឲ្យខ្ញុំមិនយកឯងធ្វើប្តីទេងាប់ហើយនិយាយពីលិចទៅកើតនិយាយពីកើតទៅលិចមិចមកស្ងោមន់ក្រាបមួយយកអើឥឡូវនិយាយថាម៉េចទេនេះចង់ទៅលេងចាស់ម៉ែបើគាត់គិតតែពីលក់គោស្ងោមន់នេះស្ងោមន់ក្រាបទៅគ្រូព្រួនគ្រូសូនគ្រូអូគ្រូគ្រូរាមអូទៅគ្រូបាច់កូនអូបើអាឡយបាននៅឆ្ងាញ់មន់ក្រាបអើយដឹងថាម៉េចទេងាប់ហើយដឹងធ្វើស្អីទេកើតមកជាតិនេះបានប្តីអើយអត់យ៉ាមកធ្រងងាប់ឥឡូវហើយអើឯងគិតចឹងឯងសំចៃចឹងមកល្អមិនបាច់ធ្វើឲ្យគាត់ហូបទេឯងនិយាយចឹងត្រូវហ្មងអើយชีจอมรอบดีสูบชอบออกไปโดนตายพบโทคมิกไปโทลางหุยใจเออฮะเออปวดเปย์ไอ้จังกันจะสมองกล่อมร้องปุ่นใดปวดเปย์ไอ้จังกันจะสมองกล่อมร้องปุ่นในล็อกหายรอดตามเนียนออกมองเซ็ไปไปจอมตรอมเออคือไหมไห้เออไห้ตรอน้องไม้คลุนใสมาเหยียบไปตรอชีพตรอน้องไม้คลุนใสมาเหยียบไปตรอชีพลำตาตาไปไปย่องคำกวนน้ำดังแต่ย่อจำเรียงไห้เออไห้ชมสนน้องสไตล์คลุนน้ำมันดำรอมบนเจอมาดดังพร้อมปุ้นเจอเวยกในบันไดได้ลุ้นเองก็เลิกเจอเวยมาเกี่ยวมาได้เออฮะเออเออตาตอนเอาจะจำโก้ก็บอกกันนะจำระไปตาตอนเอาจะจำโก้ก็บอกกันนะจำระไปประกอบไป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 ជិះគួយអោយអើចត់កុំតែអើតន់ជិះអាចិញតន់កុំអីអាសន់ដល់ម៉ែអើហើអើអើបងពលមើលគេអំទុកលោកគោណៃអាយឡាងក្រែបងពលមើលគេអំទុកលោកគោណៃអាយឡាងក្រែប្រាជ្ញាអាយទៅយ៉ាងអំរែបែរទៅចាំតែក្រាំងអើអីអើអីនំពុតទៅរងគុំចាំបែរជាចងរត់បាយជាចំរងទីគោកចំអកគួយរោតែពុតធោក្មេងក្មេងហូលាគួយដៃអើអើអើប្រពន្ធពេលដៃតង់ក៏ចិត្តស្មោះរងរពន្ធដៃប្រពន្ធពេលដៃតង់ក៏ចិត្តស្មោះរងរពន្ធដៃឡងឲ្យរាល់ឆ្នាំមានអង្គផ្សេងបាច់ព្រួយពេលស្លងទៀតអើហើយអើ
บสวกทำไทยตาสมทุนทรัพย์มาการเล็กสมมาพิบัยประมูลการสมประมูลปีร้อยหกสมประมุ่ยดำใบตุตูบานเซวาไฮรันวัฒน์ดอสมบูบายปีฮัททากาสิกอการแต่ตกจัดการใต้จำรานจำเรียงจิตจารบอดบานกระลองพอเตอร์ปัตยานามิ่งยืนในซาลจำเรียงจำนวนใบบอดเตียนมันต่อไปนี้แต่แต่สนิทจะคอมพลายในเชียนจงมาดอลปัตยก็เชียนโยอาการนี่จะสมโจรวมได้ซาตาดับคายในครั้งชั่งปีปอนดับบุญกระลองมันนี่ยังบานตัดตัวในอัตรามรณะมวยเดชากรุณาจราจรได้ยังปฏิบัติการสอบสลายอย่างแข็งบางปอนปัจจุบันขมายระบายยืนประมาณจีจิตปีปอนเนี่ยบ่ามาป้อนผมปลอยจริงได้เตรียมบานสลับได้สากรุณาจราจรแล้วคุณเอาระยะไปดับแค่ในชั้นปีปอนดับบุญนี่จึงกิธายังมีกระไดซอกส่งแรงอย่างแข็งไปคลาดแต่ยังปัจจิมีนเอาไว้ในครองจัดได้ยังทำมันดังยกเอาไว้มาทลาทลายมีแต่การส่งโจรมแต่ออกเนี่ยปีลูกอปุกเนี่ยมาได้อานาเชียบากรุบรูปจิมเซฟปอนปอนมันอยู่เอาไว้ถึงออกได้เพื่อดำเนินตามดองเพลสาเทระจำบัญนะกิธาเอาแต่นักเคยท่าเถื่อนเจนปีพเตี้ยตีมาโตตีอย่างนี้ก็เถื่อนแต่มีนกองมีนมุกสวัสดิ์เพียบบางมีนกระเจาะให้บางบ่อในการปรองประหยัด
ហើយពេលដែលយើងទទួលទាននៅគ្រឿងស្រវឹងដាច់ខាតគេថាកុំបើកបោបាទហើយបើកបើកបោកុំទទួលទាននៅគ្រឿងស្រវឹងមានរឿងមួយទៀតតែជាបញ្ហាដែលយើងគួរតែយោគយល់គ្នាផងដែរគេថាយើងមានកម្មវិធីច្រើនប្រទេសយើងបាទបន់អញ្ចឹងទៅឈប់សម្រាកអីអញ្ចឹងទៅហើយពេលខ្លះអញ្ចឹងទៅអ្នកដែលលងទឹកស្រះលងទឹកទន្លេលងអីអញ្ចឹងទៅវាហាក់បីដូចជាយើងគិតថាវាអនុធម៌ប៉ុន្តែរឿងដែលអនុធម៌ជាងនោះទៅទៀតគឺអ្នកដែលលងទឹកកែវបាទស្លាប់ដូចគ្នាចា៎ប៉ុន្តែលងទឹកកែវទេបាទគឺចង់និយាយសំដៅទៅលើដែលយើងទទួលទានសូរ៉ាឬក៏គ្រឿងស្រវឹងអីផ្សេងផ្សេងហ្នឹងវាត្រឹមតែទឹកមួយកែវប៉ុន្តែនៅពេលដែលយើងទទួលទានវាច្រើនកែវទៅវាធ្វើឲ្យប៉ះពាល់ដល់អាយុជីវិតរបស់យើងធ្វើឲ្យមនុស្សនៅជុំវិញខ្លួនយើងពុកម្ដាយអាណាព្យាបាលឬសាច់ញាតិបងប្អូនមានសេចក្តីសោកស្ដាយយ៉ាងខ្លាំងនៅពេលដែលបាត់បង់នៅអ្វីដែលជាមនុស្សដែលគាត់ស្រឡាញ់គាត់ខំថែរក្សាចិញ្ចឹមបីបាច់តាំងពីតូចក្រូចឆ្មារហូតដល់ធំពេញរូបពេញរាងអញ្ចឹងម្ល៉េះហើយមានតែការចូលរួមទាំងអស់គ្នាទេជាពិសេសគេថាគ្រោះថ្នាក់ចរាចរណ៍ភាគច្រើននេះគឺប៉ះពាល់ទៅលើក្បាលហើយភាគច្រើនទៀតគឺមកពីកត្តាមនុស្សហើយភាគច្រើនទៀតគឺសសឹងតែមិត្តយុវវ័យរបស់យើងចាចាត្រូវហើយនេះជាចំណុចមួយដែលយើងចង់លើកយកមកឲ្យពុកម៉ែពុកមីងបងប្អូនទាំងអស់ចូលរួមទាំងអស់គ្នាដើម្បីយើងរួមគ្នាកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នៅលើដងផ្លូវសាធារណៈបាទឲ្យខាងតែបានយើងធ្វើយ៉ាងណាឲ្យចំនួននេះធ្លាក់ចុះមកដល់អបបរមាបាទឬក៏រឹតតែថយធ្លាក់ទៅដល់ចំណុចសូន្យយ៉ាងណានោះក៏យើងរឹតតែសប្បាយចិត្តចំពោះករណីនេះបាទពិតប្រាកដណាឥឡូវនេះយើងងាកចូលមកក្នុងកម្មវិធីរបស់យើងជាបន្តទៀតនៅក្នុងសប្តាហ៍នេះក្រុមកំប្លែងក៏បានត្រៀមខ្លួនរួចហើយដែរក្រោយពីបញ្ចប់នៅបទចម្រៀង3បទនៅក្នុងវគ្គនេះដែលមានការចូលរួមពីសំណាក់ក្រុមកំប្លែងរបស់លោកពូក្រឹមអញ្ចឹងសូមនាំអារម្មណ៍លោកអ្នកទេសនានៅបទចម្រៀង3បទជាបន្តសិនចា៎ស្រាបៀរកម្ពុជាគឺជាស្រាបៀរលំដាប់ថ្នាក់អន្តរជាតិដែលផលិតឡើងពីគ្រឿងផ្សំដ៏ល្អបំផុតពីសហគមន៍អឺរ៉ុបព្រមទាំងបច្ចេកវិទ្យាទំនើបលំដាប់ថ្នាក់ពិភពលោកមកពីប្រទេសអាល្លឺម៉ង់ស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិកម្មវិធីនេះនាំមកជូនលោកអ្នកដោយសេខាតនិយាយទទួលបានកាន់តែច្រើនជាមួយនឹងសេខាតនិយាយសេខាតក្រុមហ៊ុនទូរស័ព្ទចល័តលំដាប់ថ្នាក់លេខ1Oh,
េងសញ្ញាផ្ទះត្រូវវេចមហូបឆ្ងាញ់គ្រួសារមានសុភមង្គលដោយសារប៊ីចេងសញ្ញាផ្ទះត្រូវវេចគយម៉ាជីពេផលិតតាមបច្ចេកវិទ្យាអាមេរិកស្តង់ដារអឺរ៉ុបទទួលស្គាល់ដោយអង្គការ ISO 9001ធានាគុណភាពខ្ពស់បញ្ចូលភ្លើងឆាប់ពេញប្រើធន់កាន់ភ្លើងបានយូរ